បាទសួស្តីបងប្អូនសិស្សានុសិស្សទាំងអស់ជាទីមេត្រីបាទនៅក្នុងវីដេអូនេះលោកគ្រូសូមលើកយកនៅពេលសូត្រដូចមួយទៀតដើម្បីមកធ្វើការបង្ហាញបងប្អូនបាទចំពោះបងប្អូនដែលមានចម្ងល់តកតងទៅនឹងពាក្យសូត្រដូចបញ្យល់ពាក្យភាសាខ្មែរពាក្យលេខដូចអីអាចសាកសួរបានតាមរយៈការខមមិនក្រោមវីដេអូបាទចំពោះបងប្អូនថ្មីបាទសូមជួយចុច like បាទខមមិននិង share វីដេអូលោកគ្រូមួយផងដើម្បីបានដល់បងប្អូនសិស្សដទៃទៀតដែលគាត់មានបំណងចង់ស្វែងរកបាទដោយបងប្អូនដែរបាទចឹងទេដើម្បីឲ្យខាត់ពេលវេលាយូរបាទសូមបងប្អូនទាំងអស់រីករាយតាមដានដូចតទៅបាទចំពោះពាក្យសូត្រដូចនៅថ្ងៃនេះគឺតកតងទៅនឹងពាក្យរាវបាទពាក្យរាវគឺយើងមានរស្រអានវមួយទៀតគឺរស្រអៀនវបាទថាពាក្យទាំងពីរនេះមានអត្ថន័យយ៉ាងណាបាទសូមបងប្អូនតាមដានដូចតទៅបាទទី1គឺពាក្យរាវដែលសរសេររស្រអានវថ្នាក់ពាក្យជាកិរិយាសព្ទដែលមានន័យថាជ្រាវរកដោយដៃបាទរាវគឺជ្រាវរកដោយដៃរាវចាប់ត្រីក្នុងអង្រុតបាទឧទាហរណ៍រាវចាប់ត្រីក្នុងអង្រុតអ្នកខ្លះគឺប្រៀបបដូចដៃទៅនឹងគេហៅថាអង្គធាតុរាវណាបាទដៃគឺជាអង្គធាតុរាវវត្ថុរាវបាទហ្នឹងគេឧទាហរណ៍លេងទេបាទអញ្ចឹងអត្ថន័យនៃពាក្យទី1គឺបែបនេះឯងអត្ថន័យទី2គឺរាវដដែលហ្នឹងបាទថ្នាក់ពាក្យជាកិរិយាសព្ទមានន័យថាច្រាវស្រាវជ្រាវរកសង្កេតឆ្លេចឆ្លីរកឧទាហរណ៍រាវរកឲ្យឃើញសេចក្តីពិតបាទមានថាគេសើសង្កេតស្អីមួយបាទស្រាវជ្រាវគឺស្រាវរាវគឺស្រាវជ្រាវរកឲ្យឃើញសេចក្តីពិតបាទនេះចំពោះអត្ថន័យនៃពាក្យរាវទី2បាទចំពោះអត្ថន័យទី3ពាក្យរាវដដែលហ្នឹងថ្នាក់ពាក្យជាគុណនាមដែលមានន័យថាដែលជាទឹកមិនខាប់ទីពីខាប់បាទរាវហ្នឹងបងប្អូនដឹងណាអ្នកខ្លះគេច្រើននិយាយថាបបឡើងរាវឃ្លោកបាទរាវឃ្លោកមានថាបបហ្នឹងអត់មានកាកទេមានទឹកដូចជាចាស់មួយចំនួនគាត់ធ្លាប់ឡើងកាត់ដែរដូចជារបបខ្មែរក្រហមបាទគឺបប2កំប៉ុងនៅ20នាក់អីនោះបាទ2កំប៉ុងនៅ10នាក់អីនោះគឺខ្ទះខ្នោតមួយទាំងមូលក៏ដាក់តែ2កំប៉ុងអញ្ចឹងនៅពេលដែលបបនឹងរលួយខាប់មែនតើទៅគឺគ្មានទឹកទេគ្មានកាកទេមានតែទឹករាវបើឲ្យចេះតែនាំគ្នាបរិភោគទៅណាដើម្បីជីវិតរស់នៅបើយើងមិនបរិភោគស្លាប់ឬមួយក៏ត្រូវគេសម្លាប់ឧទាហរណ៍ខ្លាញ់រាវបរាវរបស់រាវឬវត្ថុរាវអ្វីដែលជាទឹកមិនខាប់ដូចយ៉ាងប្រេងសុរាជាដើមក្មេងឈាមរាវក្នុងដែលកំពុងមានកម្លាំងពេញពេលមានចិត្តរហេវរហាវមិនសូវចេះអត់ធ្មត់អានឹងគេហៅថាក្មេងឈាមរាវណាបាទចាស់ច្រើនណាស់ចំណាំថាក្មេងណាដែលឆាប់ច្រឡោតខឹងបាទចិត្តរញ៉ាំរញ៉ៅឆាប់ឆ្លោះនឹងគេហៅក្មេងឈាមរាវក្មេងមិនស្ដាប់បង្គាប់ឪពុកម្ដាយបាទមិនស្ដាប់បង្គាប់ចាស់ព្រឹទ្ធាចារ្យមិនស្ដាប់បង្គាប់លោកគ្រូអ្នកគ្រូអានឹងគេហៅថាក្មេងឈាមរាវបាទក្មេងឈាមរាវសំដៅលើក្មេងឆ្លើយក្មេងមិនចេះអត់ធ្មត់បាទចំពោះទី4បាទចំពោះទី4នេះគឺពាក្យរាវដដែលហ្នឹងថ្នាក់ពាក្យជានាមមានន័យថាប្រដាប់ធ្វើដោយបន្ទោះត្បាញជាក្រឡាឬដោយក្រងបន្ទះរនៀបជាដើមសម្រាប់ផ្កាប់ចានដែលប្រើប្រាស់រាវចានណារាវចាន
chan mà rêu bà đi cứ rêu chan nó còn xe chẳng đấy là bây giờ niệm mình thàประดับได้ทั่วได้บรรทุตบานเจกลาไอเรานี่มันจำใบทั่วได้บรรทุบันเตะหรือใส่หรือบันเตะดาวได้ปัจจุบันนี่คือประจอเพจานจอเราโหดดอนนะครับประได้บ่าได้อินอกคือจะมาชนะปราบานหล่อจำพวกโยนเปนี่คือโยนเปเรียวนี่จึงได้ให้ตั้งวีจำนวนสมได้แปรมหาสังเกตจุดเย็นเอาจุดนั้นการจำนวนลบคืออัตราสมบูรณ์แบบเต้ระบบปราบประนกเตะใบโดยเฉพาะตระนอบชนะหรือการจะเจอชนะนะเจอชนะเหลียวจานบากันตรอสลากันตรอบหอกสัตว์แต่ทั่วไปบันเตะหรือใช้หรือมือก็ดาวแต่ปัจจุบันนี้ก็โดเอาให้บ่ากันตรองโดนตรองหอกนี่คือทั่วไปได้ใส่ได้เหลียวจานนี่ทั่วไปจ่อทั่วไปได้บ่าคือพลายก็ให้บ่าจำพวกเปจังกราวบ่าคือเปตีปรามนี่คือเปเรียวแต่เซโรใส่อินโวนี่ขณะเปจิโกนเนียมไม่ได้ทัดได้ทุ่มขังกลโต้ขังจ้องบันเต็กตามลมดาบโหดเต่าโดยจะเรียวเรียงเรียวรมเปะเรียวบ่าโดยจังแกเรียงเรียวบ่าเรียวนั่นไอ้คือไม่ได้ทัดทุ่มกลตุจ้องเยอะที่เขายังไม่ดาวมันใส่บ่าปีขังกราวมันจะทุ่มดาวจ้องตุบ่าแบบนี้หาทาเรียวบ่าบ้านการบรรยายระบบยังบ้านไปในบ้านส้มเจ้าแต่ผ่านนี้ทางคำทาวิดีโอระบบหลักรู้หนึ่งช่วยจีบยาวต่อการสาบผลบนจะเทียมคานมาจังยังในจุดในวิดีโอกร้อยจะต้องตัวหนึ่งเปโซโดยเซนเจ็ดบ่าเอากุ้น